ស្វាគមន៍មកកាន់ជីវិតនារីខ្ជិលតែសំណាងលើកនេះមិនមែនមកធ្វើម្ហូបទេគឺមកបញ៉ែមស្វាយថ្ងៃនេះបានធ្វើវីដេអូធ្វើម្ហូបអីទេដោយសារតែប្តីចេញទៅក្រៅបាត់ហើយពួកម៉ាក់ហៅទៅញ៉ាំអីហ៎ដល់ពេលចឹងហើយទុកខ្ញុំនៅម្នាក់ឯងឯកាខ្ញុំខ្ជិលទៅជាមួយណាព្រោះអីខ្ញុំទំតែលួចទៅញ៉ាំអីអត់ប្រាប់ប្តីខ្ញុំហើយហើយខ្ញុំក៏បានប្រាប់ប្តីខ្ញុំថាខ្ញុំអត់ឃ្លានទេតាមពិតខ្ញុំលួចទៅញ៉ាំអីអត់ប្រាប់គាត់ទេដល់ពេលឥឡូវមានណាដឹងញ៉ាំអីម្នាក់ឯងតាមពិតចង់ធ្វើអីញ៉ាំដែរប៉ុន្តែទំញ៉ាំអីហើយអញ្ចឹងនៅឆ្អែតឡើយអញ្ចឹងណាដល់ពេលអញ្ចឹងទៅរកផ្លែឈើរកអីញ៉ាំអញ្ចឹងទៅតែអាផ្លែឈើក្នុងទូហ្នឹងមើលទៅដូចអត់តំណងសោះឃ្លានទៅស្វាយអើយដាក់ស្វាយមកបណ្ដោយនិយាយមែនធីងធ្វើហ្នឹងណាគេក៏ចេះដែរតែខ្ញុំអ្នកតំណើបនេះទៅដាក់ក្នុងចានដាក់ក្នុងចានទៅវាច្រើនពេកដូរដាក់ក្នុងឆ្នាំងក្លុកចុះក្លុកឡើងហើយដាក់ក្នុងចានវិញអើយក្បោបបាច់លោកអើយលោកថ្ងៃថ្ងៃនៅស្អីស្អីខ្លះទេ។